ត្រីក្នុងប៉ុន្មានថ្ងៃដើមឆ្នាំថ្មីបន់ចូលឆ្នាំជាប្រពៃណី2025របស់ជនរួមជាតិខ្មែរជនរួមជាតិលើភូមិសាស្ត្រខេត្តបាក់លាវកំពុងមមាញឹកបំរុងទទួលឆ្នាំថ្មីដោយភាពសប្បាយរីករាយជាងនោះក៏ដោយសារមានកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅតំបន់បងប្អូនជនជាតិភាគតិចក៏ដូចជាកម្មវិធីគោលដៅជាតិដើម្បីលុបបំបាត់ផ្ទះបណ្ដោះអាសន្ននិងផ្ទះស៊ុបទ្រុបជួយឲ្យបងប្អូនឆ្លងកាត់ទុក្ខលំបាកមានបន្ថែមកម្លាំងចិត្តដើម្បីឈានឡើងអភិវឌ្ឍសេដ្ឋកិច្ចកសាងជីវភាពទូធានិងសុភមង្គលស្រុកហងយ៉ាងជាភូមិសាស្ត្រដែលបានវិនិយោគគ្រប់កម្រិតអំពីហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាកសាងជនបទថ្មីងាយស្រួលក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រជាជនហេតុនោះតំបន់បងប្អូនជនជាតិមួយថ្ងៃកាន់តែរីកចម្រើនជីវភាពរបស់បងប្អូនបានលើកកម្ពស់ហេតុនេះបានចូលឆ្នាំថ្មីជាប្រពៃណីឆ្នាំនេះបងប្អូនបានចាត់ចែងឡើងដោយត្រង់ត្រេកធំជាងឆ្នាំមុនមានឱកាសទៅដល់ឃុំដែលមានបងប្អូនខ្មែររស់នៅកកលើភូមិសាស្ត្រស្រុកហងយ៉ាងយើងខ្ញុំភ្ញាក់ផ្អើលនឹងទស្សនវិជ្ជាជនបទនៅទីនេះស្ពានគមនាគមន៍ជនបទរឹងមាំនិងផ្លូវចាក់បេតុងភ្ជាប់ភូមិនិងភ្ជាប់ឃុំបម្រើឲ្យការធ្វើដំណើរនិងជួញដូរទំនិញរបស់ប្រជាជនបានងាយស្រួលនិងឆាប់រហ័សភ្លើងអគ្គិសនីបំភ្លឺតាមភូមិស្រុកនៅពេលយប់ដោយគម្រោងការបំភ្លឺផ្លូវជនបទសាលារៀនគិលានដ្ឋាននិងអគារវប្បធម៌តែងបានវិនិយោគនិងកសាងលើចំណែកដីដែលបងប្អូនខ្មែរបរិច្ចាគហើយរួមចំណែកកម្លាំងកសាងសម្រាប់ដោយការយកចិត្តទុកដាក់ឧបត្ថម្ភរបស់បកនិងរដ្ឋការបដិញ្ញាចិត្តឈានឡើងទៅជីវភាពទុកលំបាកកាលពីមុនបានរុញច្រានបងប្អូនខ្មែរមានជីវភាពសប្បាយរីករាយជាងរួមចំណែកកសាងតំបន់បងប្អូនជនរួមជាតិមួយថ្ងៃកាន់តែរីកចម្រើនហេតុនោះក្នុងប៉ុន្មានថ្ងៃទទួលបន់ជោលឆ្នាំថ្មីជាប្រពៃណីឆ្នាំនេះនឹងមានបន្ថែមអឹងកងជាងចុនឆ្នាំថ្មីnăm 2025ពិធីបន់ជោលឆ្នាំថ្មីឆ្នាំ2025ជាបន់ជោលឆ្នាំប្រពៃណីរបស់បងប្អូនខ្មែរក្រៅពីការយកចិត្តទុកដាក់រួមគឺបកភិស្រុកហងយ៉ាងក៏បានប្រមូលផ្ដុំប្រកបការយកចិត្តទុកដាក់ថែទាំជីវភាពសម្ភារៈនិងស្មារតីឲ្យបងប្អូនជនជាតិខ្មែរក្នុងនោះប្រមូលផ្ដុំវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធចរាចរណ៍ក៏ដូចជាជួសជុលផ្លូវថ្នល់ចលនាបងប្អូនខ្មែរឲ្យកាត់ខំពលកម្មបកបកិនផលក៏ដូចជាយកចិត្តទុកដាក់ដល់លក្ខណៈអភិវឌ្ឍសេដ្ឋកិច្ចស្រុកក៏បានប្រកបការឲ្យគណៈផ្នែកគ្រប់លំដាប់ថ្នាក់និងគ្រប់វិស័យដើម្បីយកចិត្តទុកដាក់ប្រមូលផ្ដុំដឹកនាំបងប្អូនជនរួមជាតិខ្មែរឲ្យទទួលបន់ជោលឆ្នាំជាប្រពៃណីឆ្នាំ2025ដោយក្តីសប្បាយរីករាយនិងកក់ក្ដៅនិនថនឡើយជាឃុំឆ្ងាយដាច់ស្រយាលនិងជាតំបន់មានបងប្អូនខ្មែររស់នៅកករបស់ស្រុកហងយ៉ាងធ្លាប់ជាតំបន់ដីជូរប្រៃដោយសារប្រជាជននៅទីនេះស៊ូទ្រាំពលកម្មបកបកិនផលទៅជីវភាពមួយថ្ងៃកាន់តែបានផ្លាស់ប្ដូរសប្តាហ៍ថ្ងៃទៅដល់ឃុំនិនថនឡើយមនុស្សគ្រប់រូបតែងភ្ញាក់ផ្អើលនិងសម្រស់ស្អាតតាមផ្លូវផ្កាចម្រុះពណ៌ផ្លូវថ្នល់សំខាន់របស់ឃុំមិនគ្រាន់តែបានកសាងទូលំទូលាយប៉ុណ្ណោះទេថែមទាំងតាប់តែងលម្អដោយផ្កាចម្រុះពណ៌ធ្វើឲ្យរូបភាពជនបទក៏ដូចជាតំបន់ជនជាតិពោពេញដោយភាពរស់រវើកទៀតផងទន្ទឹមនឹងនោះនៅបានគណៈបកនិងគណៈកម្មាធិការប្រជាជនស្រុកផ្សព្វផ្សាយអនុវត្តកម្មវិធីលុបបំបាត់ផ្ទះបណ្ដោះអាសន្ននិងផ្ទះស៊ុបទ្រុបឲ្យគ្រួសារក្រនិងគ្រួសារហៀបក្រលើភូមិសាស្ត្រស្រុកជួយឲ្យបងប្អូននៅទីនេះមានផ្ទះនៅនឹងនោះស្ងប់ចិត្តពលកម្មជឿនឡើងក្នុងដំណើរជីវិត theo cái chương trình mục tiêu quốc gia cho vùng đồng bào dân tộc thì យោងតាមកម្មវិធីគោលដៅជាតិសម្រាប់បងប្អូនជនជាតិគឺឃុំក៏បានយកចិត្តទុកដាក់ក្នុងអំឡុងពេលនេះឃុំក៏បានស៊ើបអង្កេតដើម្បីបង្កើតគម្រោងការឲ្យគ្រួសារបងប្អូនជនជាតិចំនួន57គ្រួសារចាប់តាំងពីឆ្នាំ2021មកដល់ពេលនេះឃុំក៏បានកសាងផ្ទះ45ខ្នងជាពិសេសនៅឆ្នាំ2025នឹងមានមុខសញ្ញាគ្រួសារក្រជនជាតិក្នុងឃុំ
16 គ្រួសារក្នុងនោះមាន7ត្រូវបានសាងសង់ក្រោយពីបានស៊ើបអង្កេតឃើញមាន7គ្រួសារនៅមានផ្ទះស៊ុបទ្រុបឃុំតែងយកចិត្តទុកដាក់បំផុតចំពោះគម្រោងការសាងសង់លុបបំបត្តិផ្ទះបណ្ដោះអាសន្នផ្ទះស៊ុបទ្រុបឲ្យគ្រួសារនៅតំបន់បងប្អូនជនជាតិលើភូមិសាគមលោកយិនអុកជនជាតិខ្មែរនៅភូមិនិនឋានដងឃុំនិនឋានឡើយបានឲ្យដឹងថាបើធៀបទៅកាលពីមុនជីវភាពរបស់បងប្អូនខ្មែរមានការផ្លាស់ប្ដូរច្រើនប្រព័ន្ធផ្លូវគមនាគមន៍បានវិនិយោគកសាងស្រឡះនិងស្អាតស្អំភ្លើងអគ្គិសនីទឹកប្រជុំជីវភាពបាននាំដល់ផ្ទះនីមួយៗវិស័យសុខាភិបាលនិងការអប់រំបានបដាក់ទុនដើម្បីបម្រើប្រជាជនដោយការយកចិត្តទុកដាក់និងជួយឧបត្ថម្ភរបស់គណៈផ្នែកគ្រប់លំដាប់ថ្នាក់គ្រប់វិស័យជីវភាពរបស់បងប្អូនខ្មែរលើភូមិសាស្ត្រសុទ្ធតែមានជំហានអភិវឌ្ឍច្បាស់ក្រឡែតប៉ុន្មានឆ្នាំកន្លងមកគ្រួសាររបស់បងបានរត់អំណាចប្រចាំភូមិសាស្ត្រជួយឧបត្ថម្ភឲ្យបលុយ25លានដុល្លារដើម្បីកសាងផ្ទះនៅដោយសម័យខ្លួនគាត់ជាជាងបាយអនិងបំពេញបន្ថែមប្រាក់ដែលគ្រួសារសន្សំគាត់បានសាងសង់ផ្ទះនៅដោយខ្លួនឯងទន្ទឹមនឹងនោះកាលពីដើមឆ្នាំ2024គាត់បានជំនួយប្រាក់5លានដុល្លារដើម្បីបដាក់ទុនលើតម្រងចិញ្ចឹមជ្រូកសាច់ចាប់តាំងពីនោះមកគ្រួសារបងមានប្រាក់ចំណូលជាបង្គោះពីតម្រងចិញ្ចឹមជ្រូកហេតុនោះបន្ទាប់ឆ្នាំថ្មីជាប្រពៃណីឆ្នាំនេះគ្រួសារបងនឹងចាត់ចែងឡើងដោយត្រង់ត្រេធំជាងប៉ុន្មានឆ្នាំមុនការអំប៉ុនhay mình thời gian tao Sài Gòn bạn tao cũng thơ cũng hay sâu man mãn bạn mau ta huynh hay bạn sẽ cá hai oi cảnh vui ấy đây buôn nam hai buôn cá xong xong ta nó phải bám lên bạn năm hôm nay bọn thay dương mình xong ta thì cũng mình ta nấu chẳng để cá chua dương ban mãn dương bên nhờ bên nón bạn anh quẩn họ cá hỏi thay mấy thơ ai còn luôn á bây giờ tao thơ hồ thơ ai cục thơ tao thơ đi hay mau vô vụ 2 tỏng ai chứ thơ xây mà cục cục gạch chúng mọ từ từ hay dân thơ ban chừng lâu đừng nâng chậm chuột chậm bạn ấy vẫn nâng thơ si từ từ la thế thì trên đó cho Nam đó là dân cũng hiệp cho dân tao thơ họ cả hỏi si than tinh rồi quán ấy than ta với ta chứ hay bị mình thôn cỏ nhưng thơ cỡ mà từng tới là dân băng có thanh minh hay cõi bằng thơ chôn Nam hết dân thơ băng sôn tía គ្រួសាររបស់អ្នកស្រីថៃអឿងក៏ជាជនជាតិខ្មែរនៅភូមិនិនឋានដងឃុំនិនឋានឡើយកាលពីមុនជីវភាពគ្រួសារគាត់ជួបទុក្ខលំបាកច្រើនដោយសារជំងឺដំកាត់តែងច្បាមជាប់ទ្រព្យសម្បត្តិតែងប៉ុន្មានត្រូវលក់អស់ដើម្បីយកទៅព្យាបាលជំងឺឲ្យប្តីក្រោយពីប្តីស្លាប់គាត់នៅជំពាក់បំណុលគេជាង20លានដុល្លារនិងសម័យខ្លួនគាត់ក៏កាត់ជំងឺមហារីកផងដែរសប្តាហ៍ថ្ងៃដោយសារខ្វះប្រាក់ព្យាបាលជំងឺទើបគាត់ហូបថ្នាំវាលដើម្បីរស់ផ្ទះបែកធ្លាយអន់ភាពយ៉ាងធ្ងន់ធ្ងរគ្មានលុយជួសជុលឡើងវិញឃើញដូច្នេះរដ្ឋអំណាចប្រចាំភូមិសាស្ត្របានពិនិត្យជួយឧបត្ថម្ភឲ្យអ្នកស្រី60លានដុល្លារពីកម្មវិធីលុបបំបាត់ផ្ទះបណ្ដោះអាសន្ននិងផ្ទះស៊ុបទ្រុបដើម្បីសាងសង់ផ្ទះថ្មីឡើងវិញផ្ទះនេះកំពុងសាងសង់ជាបន្តឲ្យសម្រេចមុនថ្ងៃទី30ខែមេសាឆ្នាំ2025បានឧបត្ថម្ភសាងសង់ផ្ទះនៅអ្នកស្រីអឿងមានអារម្មណ៍ធូរស្បើយទុក្ខលំបាកនិងក្តីបារម្ភពីជំងឺរបស់គាត់បន្ទាប់ឆ្នាំថ្មីជាប្រពៃណីគ្រួសារអ្នកស្រីក៏មានកូនចៅមកជួបជុំទទួលបន្ទាប់ឆ្នាំនិងអំណរផ្ទះថ្មីប្រាក់មកខ្ញុំវិញគាត់ស្លាប់បាន3ឆ្នាំដល់ខ្ញុំក៏រកការរលុយគេឥឡូវកូនមកប្រឹងទៅធ្វើមកមើងងឺខ្ញុំមិនសងបំណុលគេណាទៅឡើងប្រឡងពលាវវាស់ពលាវវាជាងទៀតគ្មានកាសទៅមិនទៅវាស់លលៀកនៅម្ដុំដល់ហើយនៅវាជាងវាមិនជីវទុកសុំចុះមកប្រឡងមកតាស់ខ្ញុំលៀកនៅតែឆ្អឹងដល់ហើយទៅមើលធួកណាមហ្នឹងទៅឃើញដើហើយឥឡូវក៏តាស់សមែងក៏បាក់បែកបាននៅអាប់ជឿងអាប់គេហ្នឹងគេឲ្យខ្ញុំមិនដឹងខ្លួនទេឥឡូវបានតែស្ការឲ្យតាស់ចឹងខ្ញុំក៏ត្រេកអរដែរមិនកូនទៅស៊ីស្រួលមកវិញមិនតាស់សមែងនៅគេ
រលកុលមេគេនិងគោលនយោបាយពិសេសសម្រាប់បងប្អូនជនជាតិរបស់ប៉ានិងរដ្ឋតែងបានខេត្តបាក់លីវយកចិត្តទុកដាក់បង្កប់ការអនុវត្តតាន់ពេលវេលាមកចត់និងមានប្រសិទ្ធភាពជាពិសេសគឺការគប់ផ្សំគ្នារវាងរដ្ឋប្រភពទុនពីកម្មវិធីកសាងជនបទថ្មីនិងប្រភពទុនសម្រាប់តំបន់ដែលមានបងប្អូនខ្មែរកកខេត្តបាត់បដាក់ទុនស្រុកគ្នាលើហេដ្ឋារចនាសម្ព័ន្ធបម្រើល្អដល់ការប្រជុំជីវភាពនិងបង្កប់បង្កើនផលហើយនៅមានកម្មវិធីបំបត្តិផ្ទះបណ្ដោះអាសន្ននិងផ្ទះសុបទ្រុបជួយឲ្យគ្រួសារក្រនិងគ្រួសារហៀបក្រមានបន្ថែមកម្លាំងចិត្តក្នុងពលកម្មបង្កប់បង្កើនផលអភិវឌ្ឍសេដ្ឋកិច្ចគ្រួសារហេតុនេះបន់ចូលឆ្នាំថ្មីជាប្រពៃណីឆ្នាំនេះនៅតាមដងផ្លូវជនបទនិងតំបន់បងប្អូនជនជាតិមិនគ្រាន់តែមានភាពរីកចម្រើនប៉ុណ្ណោះទេថែមទាំងមានភាពកាន់តែសប្បាយរីករាយជាងទៀត Đến thời điểm hiện nay thì cái chương trình xóa nhà tạm មកដល់ពេលនេះកម្មវិធីលុបបំបាត់ផ្ទះបណ្ដោះអាសន្ននិងផ្ទះសុបទ្រុបលើភូមិសាស្ត្រស្រុកកំពុងផ្សព្វផ្សាយប្រមូលផ្ដុំបង្កប់ការឲ្យគណៈផ្នែកគ្រប់លំដាប់ថ្នាក់គ្រប់វិស័យពីស្រុកចូលដល់មូលដ្ឋានដើម្បីធ្វើសម្រេចតាមល្បឿនការលុបបំបាត់ផ្ទះបណ្ដោះអាសន្នផ្ទះសុបទ្រុបស្រុកនឹងធ្វើសម្រេចមុនថ្ងៃ30ខែមេសាឆ្នាំ2025ចំពោះកម្មវិធីជួបបឋមផ្ទះនៅឲ្យគ្រួសារក្នុងរបបគោលនយោបាយអ្នកមានសុគន្ធនិងគ្រួសារខ្មែរក្រនឹងធ្វើសម្រេចមុនថ្ងៃ27ខែកក្កដាឆ្នាំ2025 Trong thời gian tới thì sở sẽ tiếp tục ក្នុងពេលខាងមុខមន្ទីរនឹងបន្តធ្វើសេនាធិការឲ្យគណៈបកខេត្តនិងគណៈកម្មាធិការប្រជាជនធ្វើយ៉ាងណាដើម្បីផ្សព្វផ្សាយមានប្រសិទ្ធភាពរាល់គោលនយោបាយនេះដើម្បីកាត់បន្ថយអត្រាគ្រួសារក្រក្នុងបងប្អូនជនជាតិភាគតិចរបស់ខេត្តឲ្យចុះនៅក្រោម 1% តាមកិច្ចបង្គាប់ការរបស់គណៈបកខេត្តនិងគណៈកម្មាធិការប្រជាជនជាពិសេសក្នុងឆ្នាំ2025 ស្របឱកាសបញ្ចូលឆ្នាំថ្មីជាប្រពៃណីមន្ទីរក៏បានធ្វើសេនាធិការឲ្យគណៈបកខេត្តនិងគណៈកម្មាធិការប្រជាជនខេត្តចាត់ចែងរដ្ឋសកម្មភាពជាក់ស្ដែងដូចជាចាត់ចែងពិធីជួបជុំគណៈភិបាលបកលិកនយោជិកនិងអ្នកមុខអ្នកការគណៈកម្មការវត្តនានាគ្រួសារដែលមានសគុណជាមួយបដិវត្តគម្រោងការនឹងចាត់ចែងជួបជុំអ្នកតំណាងជិត600លើកអ្នកដោយការផ្សព្វផ្សាយស្រុកគ្នានឹងមានប្រសិទ្ធភាពនៃកម្មវិធីនិងគោលនយោបាយជនជាតិទៅមុខមាត់នៅតំបន់បងប្អូនខ្មែរលើភូមិសាស្ត្រខេត្តមួយថ្ងៃកាន់តែមានភាពព្រីកសម្រស់ចំពោះផ្លូវដីទុកលំបាកកាលពីមុនបានជំនួសដោយផ្លូវក្រាលកៅស៊ូនិងផ្លូវចាក់បេតុងមានផ្ទះថ្មីស្អាតស្អំជាច្រើនបានផុសឡើងដុំរៀបគ្នាជីវភាពសម្ភារៈនិងស្មារតីរបស់ប្រជាជនមិនបង្អង់លើកកម្ពស់នេះជាភស្តុតាងច្បាស់ក្រឡែតពីការយកចិត្តទុកដាក់បណ្ដាក់ទុនរបស់ប៉ានិងរដ្ឋចំពោះតំបន់ដែលមានជនរួមជាតិខ្មែរកកហេតុនោះដល់បន់ចូលឆ្នាំថ្មីជាប្រពៃណីតំបន់បងប្អូនជនជាតិកាន់តែបន្ថែមរីកសម្រស់ជាងទេសជនទាំងឡាយចិត្តទីមេត្រីកម្មវិធីពិសេសអំណោះបន់ចូលឆ្នាំថ្មីប្រពៃណីឆ្នាំ2025របស់ស្ថានីយ៍វិទ្យុទូរទស្សន៍ខេត្តបាក់លីវមកដល់ពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំអ្នករៀបរៀងកម្មវិធីសូមប្រសិទ្ធពរទេសជនទាំងឡាយឆ្នាំថ្មីមានសេរីសួស្តីជាចំណេះនិងសុភមង្គលគ្រប់ប្រការសូមលោកអ្នកកុំភ្លេចរងចាំទស្សនាកម្មវិធីនេះនៅលើក្រោយទៀតសូមអរគុណសូមជម្រាបលា